បើញ៉ាំទឹកដោះគោឆៅដាក់កាហ្វេតើនៅមានប្រយោជន៍ដល់ឆ្អឹងដែរឬទេអរគុណបាទដូចខ្ញុំនិយាយខាងដើមអញ្ចឹងកាហ្វេគឺជាសារជាតិមួយដែលវារារាំងឲ្យផ្លូវពោះវៀនរបស់យើងហ្នឹងវាមិនស្រូបយកនៅកាល់ស្យូមឬក៏វីតាមីន D បានដើម្បីចូលទៅរាងកាយរបស់យើងហើយបើស្អីយើងដាក់កាហ្វេជាមួយនឹងទឹកដោះគោយើងផឹកបានមកឆ្ងាញ់មែនប៉ុន្តែភាគរយនៃការស្រូបយកនៅជីវជាតិហ្នឹងគឺថាมันបានច្រើនទេដូចជាយើងយកកាហ្វេហ្នឹងប្រៀបបានដូចជារនាំងមួយទៅពាំងពីនៅលើភ្នាក់ពោះវៀនរបស់យើងមិនអោយសារជាតិកាល់ស្យូមវីតាមីន D វីតាមីន E A ដែលមាននៅក្នុងទឹកដោះគោហ្នឹងវាចូលក្នុងរាងកាយយើងបានទេហ្នឹងហើយដូច្នេះចម្លើយគឺថាមិនល្អទេហ្នឹងហើយប៉ុន្តែសួរថាវាឆ្ងាញ់ធ្វើឲ្យយើងឆ្ងាញ់មែនប៉ុន្តែបើនិយាយថាឲ្យស្រូបចូលទៅក្នុងខ្លួនយើងបានគឺថាវាស្រូបបាន100ស្រូបបាន1 2ឬក៏10អីប៉ុណ្ណឹងនិយាយទៅគឺថាវាកាត់បន្ថយនៅការស្រូបយកនៅជីវជាតិដល់រាងកាយរបស់យើងណាបាទហ្នឹងហើយអីហ្នឹងហើយដោយប្រធានបទមុនដែរអ្វីដែលខ្ញុំលើកយកមកជូនបងប្អូននៅពេលនេះមិនមែនជាការព្យាបាលទេគ្រាន់តែជាការណែនាំរបៀបនៃការថែទាំសុខភាពនឹងបើព្យាបាលឬលុះត្រាតែយើងទៅជួបវេជ្ជបណ្ឌិតដើម្បីធ្វើការពិនិត្យពិគ្រោះឲ្យបានត្រឹមត្រូវហើយបានយើងអាចប្រើប្រាស់ថ្នាំអ្វីដែលខ្ញុំនិយាយនេះតាមពិតទៅផ្នែកវេជ្ជសាស្ត្រគេហៅថាគ្រាន់តែយើងឲ្យបងប្អូនយល់អំពីការតើយើងគួរតែថែទាំសុខភាពរបស់យើងតាមវិធីណាហើយធ្វើយ៉ាងម៉េចឲ្យត្រឹមត្រូវតាមលក្ខណៈវិជ្ជសាស្ត្រហ្នឹងហើយដូចថាផ្នែកវិជ្ជសាស្ត្រគឺថាឲ្យយើងការពារប្រសើរជាងព្យាបាលប៉ុន្តែការដែលយើងការពារបានលុះត្រាតែយើងមានចំណេះដឹងបើស្អីយើងមិនមានចំណេះដឹងក៏យើងមិនអាចមិនដឹងថាការពារតាមវិធីណាដែរហ្នឹងហើយដូច្នេះខ្ញុំសង្ឃឹមថាប្រធានបទនេះអាចជួយឲ្យបងប្អូនយល់ហើយពីពេលនេះទៅបងប្អូនឈប់ give up ឈប់គិតវេះពីការប្រើប្រាស់ទឹកដោះគោឆៅបន្តទៀតគួរតែខ្ញុំលើកទឹកចិត្តឲ្យបងប្អូនគួរតែប្រើទឹកដោះគោឆៅឲ្យបានជាប្រចាំទៅតាមសរីរាង្គរបស់យើងម្នាក់ម្នាក់បើសិនបងប្អូនលើសចិត្តខ្លាញ់បងប្អូនគួរតែជ្រើសរើសយកប្រភេទគេហៅថា diet ប្រភេទដែលគេហៅថា fat free អីហ្នឹងនៅលើកំប៉ុងទឹកដោះគោហ្នឹងគេតែងតែដាក់អញ្ចឹងហើយបើសិននិយាយបងប្អូនយល់ឃើញថាអូ cholesterol របស់យើងនៅគ្រប់គ្រងបានល្អអីធម្មតាអញ្ចឹងទេគួរតែប្រើ full cream ទៅវាគ្រប់មានគ្រប់សារជាតិនៅហ្នឹងហ្នឹងហើយ full cream ហ្នឹងហើយអូខេហើយយើងកុំមើលរំលងអំពីការប្រើប្រាស់ទឹកដោះគោឆៅហ្នឹងគឺអាចជួយយើងណាហ្នឹងហើយជួយបំពន់យើងគ្រប់បែបយ៉ាងបាទគាត់សួរថាមុននឹងបែកសរសៃឈាមឬក៏ស្ទះសរសៃឈាមឬក៏កាំងបេះដូងតើសម្ពាធឈាមវានៅធម្មតាឬក៏វាឡើងខ្ពស់ហ្នឹងណាសំណួរគាត់សួរចឹងពេលដែលយើងមុនស្ទះសរសៃឈាមធម្មតាចំពោះអ្នកដែលស្ទះសរសៃឈាម stroke នៅខួរក្បាលហ្នឹងភាគច្រើនគឺបង្កឡើងដោយលើសសម្ពាធឈាមអ្នកដែលលើសសម្ពាធឈាមទី1ហើយ stroke ហ្នឹងមិនមែនសំដៅទៅលើសសម្ពាធឈាមទេអ្នកដែលមានទឹកនោមផ្អែមជួនកាលសម្ពាធឈាមរកគាត់ធម្មតាមែនប៉ុន្តែគាត់មានជំងឺទឹកនោមផ្អែមក៏ជាដើមចមធ្វើឲ្យគាត់នឹងក៏អាចទៅជា stroke បានដែរគឺដោយសារគេថាក្នុងសរសៃឈាមរបស់គាត់នឹងវាមានស្គរច្រើនកាលណាមានស្គរច្រើនគឺធ្វើឲ្យរលាកនៅជញ្ជាំងនៅសរសៃឈាមក្នុងសរសៃឈាមកាលណាមានរលាកគឺថាវាមានកំមដែលគេថាកំទេចដែលរាងកាយរបស់យើងប្រឆាំងជាមួយនឹងការរលាកហ្នឹងដូច្នេះក្នុងសរសៃឈាមកាលណាដែលវាមានរលាកអញ្ចឹងវាងាយនឹងរបកនៅកំទេច
កំមោដែលក្អែលដែលវារលាកនៅតាមជញ្ជាំងសរសៃឈាមហ្នឹងក៏ជាដើមចមធ្វើឲ្យឈាមហូរឡើងមកខួរក្បាលកន្លែងណាដែលសរសៃតូចហ្នឹងវាអាច block កន្លែងហ្នឹងក៏ធ្វើឲ្យយើងមានអាការៈ stroke ដែរដាច់សរសៃឈាមស្ទះសរសៃឈាមដែរដូច្នេះន័យដែលថាជំងឺ stroke ហ្នឹងវាមូលហេតុគឺថាមិនមែនឡើងត្រឹមតែលើសសម្ពាធឈាមទេណាហ្នឹងហើយប៉ុន្តែបើសិនជាធម្មជាធម្មទូទៅអ្នកដែល stroke ដែលបង្កឲ្យបែកសរសៃឈាមភាគច្រើនគឺថាដោយសារសម្ពាធឈាមរបស់គាត់ឡើងខ្ពស់ហ្នឹងហើយបើសិនជាយើងវាស់ឈាមទៅគឺសម្ពាធឈាមរបស់គាត់ឡើងខ្ពស់ហ្នឹងហើយហើយធ្វើឲ្យសរសៃឈាមតូចតូចនៅក្នុងខួរក្បាលរបស់គាត់ហ្នឹងវាទប់ទ្រាំទ្រាំបានវាត្រូវបែកអាហ្នឹងគឺជាបញ្ហាមួយដែលគ្រោះថ្នាក់បើសិនជាយើងទៅមន្ទីរពេទ្យអត់ទាន់គឺថាយើងអាចបាត់បង់ជីវិតណាហ្នឹងហើយអាហ្នឹងគឺបែកសរសៃឈាមមួយទៀតគេហៅថាត្រឹមតែស្ទះសរសៃឈាមបើត្រឹមស្ទះសរសៃឈាមវាមិនអាចធ្វើឲ្យយើងគ្រោះថ្នាក់ដល់អាយុជីវិតទេប៉ុន្តែធ្វើអាចធ្វើឲ្យយើងពិការភាពហ្នឹងស្លាប់មួយជំហៀងខ្លួនអីចឹងបើសិនជាយើងទៅមិនទាន់ហើយបើសិនជាយើងទៅយឺតពេលចឹងហ្នឹងហើយដូច្នេះសំណួររបស់គាត់វាអាចសម្ពាធឈាមឡើងខ្ពស់ឬក៏សម្ពាធឈាមធម្មតាក៏ធ្វើឲ្យយើង stroke ដែរកាំងបេះដូងក៏ដូចគ្នាចឹងដែរគឺដោយសារមានមូលហេតុអ្វីមួយដែលនៅក្នុងហ្នឹងដូចជាជំងឺទៅគាត់ high cholesterol ជាប្រចាំចឹងទៅធ្វើឲ្យសរសៃឈាមរបស់គាត់ត្រឹតត្បៀតរំរឹតទៅដោយខ្លាញ់ច្រើនក៏ធ្វើឲ្យឈាមសរសៃឈាមនៅបេះដូងរបស់គាត់ហ្នឹងវាត្បៀតត្បៀតដល់កាលណាត្បៀតចឹងជំងឺទៅឈាមដែលវាហូរអត់បានស្រួលថ្ងៃបើសិនជាឈាមគប់ជួនដែលយើងពិសាទឹកអត់បានគ្រប់គ្រាន់ធ្វើឲ្យឈាមយើងរៀងខាប់ទៀតវាងាយនឹងស្ទះនៅកន្លែងហ្នឹងវាបង្កឲ្យយើងខ្លាចទៅជាគេហៅថា heart attack ដោយសារឈាមកកឬក៏ដោយសារសរសៃឈាមត្បៀតឬក៏ដោយសារកំមរដែល infection នៅក្នុងសរសៃឈាមរបស់យើងហ្នឹងវារបូតទៅវាស្ទះនៅកន្លែងរុនមួយណារបស់សរសៃឈាមបេះដូងហ្នឹងអាហ្នឹងក៏ជាដើមចមធ្វើឲ្យកាំងបេះដូងដូច្នេះចម្លើយគឺថាអាចសម្ពាធឈាមឡើងខ្ពស់ឬក៏មិនឡើងទៅតាមមូលហេតុនៃដែលបង្កឡើងដោយធ្វើឲ្យយើង stroke នឹងណាអូខេបាទហើយតកតងទៅនឹងបញ្ហា stroke នឹងមួយទៀតក្នុងកន្លែងនេះខ្ញុំចង់និយាយបន្តិចដើម្បីឲ្យបងប្អូនជាចំណេះដឹងមួយstroke នឹងពេលដែលយើងដូចបើសិនជាសរសៃឈាមរបស់យើងយើងសម្ពាធឈាមរបស់យើងកំពុងឡើងខ្ពស់ដោយប្រធានបទក្នុងសប្តាហ៍មុនដែលខ្ញុំនិយាយអំពីថាតើយើងធ្វើយ៉ាងម៉េចដើម្បីតាមដានសម្ពាធឈាមឲ្យបានត្រឹមត្រូវអីចឹងណាហ្នឹងហើយក្នុងករណីដែលធ្វើឲ្យសម្ពាធឈាមរបស់យើងនឹងវាឡើងខ្ពស់ហើយតើយើងគួរធ្វើយ៉ាងម៉េចដើម្បីជួយទប់ស្កាត់នៅពេលដែលសម្ពាធឈាមរបស់យើងកំពុងឡើងខ្ពស់ហើយយើងអត់មានថ្នាំសង្កូវឬក៏នៅឆ្ងាយពីដុកទ័រតើយើងគួរធ្វើយ៉ាងម៉េចណាវិធីដើម្បីសង្គ្រោះមនុស្សដែលលើសសម្ពាធឈាមឡើងដោយយើងអត់មានថ្នាំសង្កូវហើយយើងធ្វើយ៉ាងម៉េចដើម្បីឲ្យវាសំរុំត្រឹមត្រូវអាចជួយឲ្យអ្នកជំងឺនឹងមានសុវត្ថិភាពហើយដើម្បីទៅជួបបញ្ជាបណ្ឌិតឲ្យបានតាមពេលវេលាខ្ញុំសូមចែកចម្រែករំលែកបន្តិចកន្លែងហ្នឹងគឺថាពេលណាបងប្អូនដឹងហើយសម្ពាធឈាមកាលណាវាឡើងបុកឡើងខ្ពស់ដូចខ្ញុំនិយាយថាលើសពី140អកក្រោមលើសពី90អាហ្នឹងជាអការៈមួយលើសសម្ពាធឈាមណាហ្នឹងហើយប៉ុន្តែបើសិនជាវាលើសឡើងខ្លាំងហើយយើងអត់មានថ្នាំតើយើងគួរធ្វើយ៉ាងម៉េចវិធីដើម្បីគេថាសង្គ្រោះបន្ទាន់សម្រាប់អ្នកដែលមានជំងឺលើសឈាមដែលនៅឆ្ងាយពីវេជ្ជបណ្ឌិតឬក៏អត់មានថ្នាំសង្កូវគឺទី1បងប្អូនគួរតែធ្វើអញ្ចេះមូលហេតុដែលធ្វើឲ្យយើងឡើងសម្ពាធឈាមគឺដោយសារទី1ដោយសារឈាមយើងវាមានសម្ពាធវាមានទឹកច្រើននៅក្នុងនឹងឬក៏មានមូលហេតុអីច្រើននៅក្នុងដូច្នេះអ្វីដែលយើងអាចជួយបាននៅពេល
ដោះតល់កន្លែងហ្នឹងសម្ពាធឈាមកាលណាវាឡើងទៅធ្វើឲ្យអត់សរសៃឈាមរបស់យើងហ្នឹងវាឡើងវាតឹងសម្ពាធឈាមតឹងបើស្អីយើងមិនធ្វើឲ្យសម្ពាធឈាមថយចុះមកវិញអាហ្នឹងជារឿងមួយដែលងាយធ្វើឲ្យបែកសរសៃឈាមដូច្នេះរឿងដែលបងប្អូនត្រូវធ្វើបំផុតគឺថាបងប្អូនត្រូវដាក់អ្នកជំងឺហ្នឹងអង្គុយចុះឬឲ្យគាត់គេងតាមស្រួលហ្នឹងហើយរួចហើយរឿងទី1គឺដើម្បីឲ្យសម្ពាធឈាមរបស់គាត់នឹងថយចុះក្នុងរយៈពេលតែ30 second ទេធ្វើឲ្យសម្ពាធឈាមរបស់គាត់បានធូរស្រាលចុះប៉ុន្តែវាមិនមែនបាត់ទេណាត្រូវឲ្យគាត់អង្គុយឬក៏ដេកតាមស្រួលរួចហើយឲ្យគាត់ដកដង្ហើមឲ្យវែងចូលទៅក្នុងសួតរបស់គាត់ណាដកដង្ហើមវែងរួចហើយយើងត្រូវមិនត្រូវបញ្ចេញមកភ្លាមទេត្រូវដកចូលមកផ្ទុកនៅអុកស៊ីហ្សែននៅក្នុងសួតយើងឲ្យវាពេញហើយយើងរាប់1 2 3រហូតទៅដល់6ឬក៏7វិនាទីរួចហើយបានចាំយើងប្រឡែងផ្លុំខ្យល់ចេញរួចហើយចាប់ផ្ដើមរីឡាក់បន្តិចចាប់ផ្ដើមដកដង្ហើមចូលឲ្យពេញលេខយ៉ាងម៉េចឲ្យពេញក្នុងសួតរបស់យើងហ្នឹងហើយឲ្យពេញសួតរបស់យើងរួចហើយយើងចាប់ផ្ដើមយើងទប់វាកុំដកដង្ហើមចេញភ្លាមទប់ហើយយើងរាប់ក្នុងចិត្តយើងណា1 2 3 4 5ត្រឹម6ទៅយើងចាប់បានផ្លុំវាចេញមកគឺធ្វើអញ្ចឹង3ទៅ4ទៅ5ដងក្នុងរយៈពេលតែ30 second ទៅ40 second បើសិនជាយើងវាស់សម្ពាធឈាមយើងឃើញសម្ពាធឈាមរបស់យើងនឹងវាអាចថយចុះបានបន្តិចអានោះទី1ទី2អ្វីដែលយើងអាចជួយបានដោយសារអត់មានថ្នាំសង្កូវនៅចិត្តខ្លួនយើងយើងត្រូវតែឲ្យអ្នកនៅចិត្តខ្លួនយើងនឹងអ្នកណាអាចបើកបើសិននៅអូស្ត្រាលីគេមានទឹកក្តៅរបស់យើងនឹងយើងបើកទៅទឹកក្តៅជាមួយទឹកត្រជាក់ពីរ៉ូម៉ាណេចេញមកហ្នឹងលេយ៉ាងម៉េចឲ្យមកក្តៅយើងដាក់នៅក្នុងកធុនមួយដើម្បីយកមកត្រាំជើងរបស់យើងណាកធុនហ្នឹងគឺថាទឹកហ្នឹងគឺថាលេយ៉ាងម៉េចកុំឲ្យក្តៅរហូតទៅដល់រលាកស្បែករបស់យើងដូច្នេះយើងត្រូវយកដៃយើងហ្នឹងទៅដាក់មកល្មមមកយើងអាចទ្រាំបានណាកុំឲ្យក្តៅពេកហ្នឹងហើយយកមកឲ្យអ្នកជំងឺហ្នឹងដាក់ជើងរបស់គាត់ហ្នឹងចូលទៅក្នុងកធុនទឹកក្តៅហ្នឹងបដាបដាសឹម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 ទៅត្រាំទឹកជើងនឹងជើងគាត់ហ្នឹងឲ្យវាក្តៅល្មមមកគាត់ឲ្យទ្រាំបានពេលហ្នឹងសម្ពាធឈាមរបស់គាត់ហ្នឹងនឹងថយចុះស្រឹបស្រឹបចុះអាហ្នឹងយើងអាចជួយក្នុងលក្ខណៈមួយដែលយើងអត់តមានថ្នាំមានសង្កូវអាហ្នឹងយើងត្រូវធ្វើអញ្ចឹងដើម្បីការពារធ្វើយ៉ាងម៉េចកុំឲ្យសម្ពាធឈាមបន្តបុកខ្លាំងទៅអាចដាច់សរសៃឈាមខួរក្បាលរបស់គាត់អាចមានគ្រោះថ្នាក់ដល់ជីវិតដូច្នេះអានេះជាវិធីមួយដែលងាយងាយឲ្យបងប្អូនអាចធ្វើបានហ្នឹងហើយប៉ុន្តែត្រូវចាំថាកុំឲ្យទឹកហ្នឹងក្តៅរហូតដល់រលាកជើងគាត់ណាហ្នឹងហើយត្រូវប្រយ័ត្នខ្លាំងហ្នឹងតិចមូលហេតុអីបានជាយើងត្រាំទឹកក្តៅជើងយើងទៅធ្វើឲ្យសម្ពាធឈាមវាថយចុះពេលដែលយើងត្រាំទឹកក្តៅទៅធ្វើឲ្យជើងយើងវាក្តៅសរសៃឈាមនៅផ្នែកខាងក្រោមរបស់យើងហ្នឹងវានឹងរីកវានឹងបើកកាលណាសរសៃឈាមខាងក្រោមវាបើកបានធំវាធ្វើឲ្យឈាមវាផ្ទុកនៅឈាមបានច្រើនដូច្នេះវាត្រូវដកចំនួនឈាមហ្នឹងចុះមកខាងក្រោមវាកាត់បន្ថយនៅឈាមផ្នែកខាងលើណាហ្នឹងហើយដែលធ្វើឲ្យខួរក្បាលរបស់យើងហ្នឹងវាកាត់បន្ថយនឹងការតានតឹងនៃសម្ពាធឈាមហ្នឹងហើយហើយបើធ្វើចឹងហើយបងប្អូនដាច់ខាតកុំឲ្យអ្នកជំងឺគាត់ពិសាទឹកនៅក្នុងពេលដែលគាត់កំពុងឡើងសម្ពាធឈាមហ្នឹងគឺថាកុំឲ្យគាត់ពិសាទឹកគឺហាមកុំឲ្យពិសាទឹកកាលណាពិសាទឹកយើងដឹងហើយប្រធានតំបន់មុនមុនដោយសាររាងកាយរបស់យើងមានជាតិទឹកច្រើនចូលទៅក្នុងសរសៃឈាមអានឹងធ្វើឲ្យសម្ពាធឈាមវាឡើង
ដូច្នេះយើងកំពុងតែសម្ពាធឈាមយើងកំពុងតែឡើងហើយយើងពិសាទឹកចូលទៀតនឹកឃើញថាផឹកទៅអនឡូក្រុនអីបើថាបញ្ហាដែលអ្នកដែលធ្លាក់សម្ពាធឈាមអាហ្នឹងគេលើកទឹកចិត្តឲ្យពិសាទឹកណាបើសិនសម្ពាធឈាមរបស់យើងវាចុះទាបហ្នឹងធ្វើឲ្យយើងធីងធងងឹតមុខដោយសារលិតលៃដោយសារសម្ពាធឈាមយើងធ្លាក់ចុះយើងត្រូវប្រើពិសាទឹកប៉ុន្តែបើសិនជាយើងលើកសម្ពាធឈាមយើងត្រូវតមបំផុតគឺកុំឲ្យគាត់ពិសាទឹកនៅពេលដំណាក់កាលហ្នឹងតាមពិសាទឹកដូចជាយើងបន្ថែមនៅសម្ពាធនៅក្នុងសរសៃឈាមរបស់គាត់អាចធ្វើឲ្យគាត់បាច់សរសៃឈាមហ្នឹងហ្នឹងហើយហើយបើសិនចង់បងប្អូនមានជំនឿរឿងថាឲ្យទឹកក្រូចឆ្មាអីតិចតួចអីចឹងចូលហ្នឹងអូខេមិនតិចតួចអីបានប៉ុន្តែកាត់បន្ថយទឹកកុំឲ្យច្រើនហ្នឹងហើយណាព្រោះថាសម្ពាធឈាមរបស់គាត់ត្រូវការយកទឹកចេញពីក្នុងឈាមរបស់គាត់ហ្នឹងហើយដូច្នេះបើសិនជាគាត់បត់ជើងតូចអីចឹងឲ្យគាត់ទៅបន្ទោបងបត់ជើងតូចហ្នឹងទៅដើម្បីឲ្យសម្ពាធឈាមហ្នឹងក៏ថយចុះដែរហើយសួរថាជំងឺទឹកនេះហ្នឹងបើសិនជាដល់ពេលដំណាក់កាលហ្នឹងហើយគាត់ឃើញមានអាការៈថាគាត់ធូរហើយចឹងយើងក៏មិនត្រូវធ្វើប្រហែលទេត្រូវតែរកវិធានការណាដើម្បីជូនគាត់ទៅជួបវេជ្ជបណ្ឌិតឬក៏ទៅមន្ទីរពេទ្យដោយតាន់ពេលវេលាធ្វើការពិនិត្យជិះវៀងនៅការសម្ពាធឈាមរបស់គាត់បុកឡើងមកទៀតអ្វីដែលខ្ញុំប្រាប់អំបញ្ញមិញនេះគ្រាន់តែជាការគេថាសង្គ្រោះមិនទាន់ក្នុងលក្ខណៈមួយដែលយើងអត់មានថ្នាំសង្កូវហ្នឹងហើយហើយបើសិនជាមានបញ្ហាអញ្ចឹងមានថ្នាំសង្កូវដែរយើងធ្វើដូចខ្ញុំនិយាយអញ្ចឹងទៅរួចហើយត្រាំជើងត្រាំអីចឹងហើយហើយត្រូវឲ្យគាត់ពិសាថ្នាំលឹះឈាមរបស់គាត់នឹងមកហ្នឹងហើយដើម្បីឲ្យសម្ពាធឈាមចុះមកហើយយើងតាមដានមើលវាស់សម្ពាធឈាមមើលមើលតើវាថយចុះឬក៏យ៉ាងម៉េចហ្នឹងយើងតាមដានទៅតាមហ្នឹងទៅណាហ្នឹងហើយអូខេដូច្នេះរឿងហ្នឹងគឺថាបងប្អូនគួរតែចាប់អារម្មណ៍ពីបញ្ហាហ្នឹងអំពីបញ្ហាដែលលឹះសម្ពាធឈាមហ្នឹងហើយអ្វីដែលបងប្អូនអាចសូមបងប្អូនជួយ share ទៅនៅវីដេអូហ្នឹងតគ្នាទៅដើម្បីឲ្យគាត់បានស្វែងយល់ទាំងអស់គ្នាហើយជាប្រយោជន៍ដល់ទាំងអស់គ្នាហ្នឹងហើយហើយខ្ញុំក៏គ្មានចង់បានអ្វីក្រៅពីការចែករំលែករបស់បងប្អូនជួយ share ទៅហ្នឹងហើយដើម្បីឲ្យទៅដល់បងប្អូនយើងមួយចំនួនតាមតែខ្ញុំដឹងគឺភាគច្រើនណាដែលគាត់មានបញ្ហាហ្នឹងហ្នឹងហើយហើយខ្ញុំក៏ម្ដងហើយម្ដងទៀតសូមបងប្អូនបន្តប្រើប្រាស់នៅទឹកដោះគោឆៅហ្នឹងហើយញ៉ាំទឹកដោះគោឆៅដើម្បីជួយបំពេញសុខភាពណា